ពិសេសទីមេត្រីកម្ពុជារំពឹងថាការនាំចិញ្ចៀនមានបៃលិនស្រស់ទៅលើទីផ្សារចិននារដូវកាលក្រោយនេះនឹងការឡើងលើឆ្នាំមុនកម្ពុជារំពឹងថាការនាំចិញ្ចៀនមានបៃលិនស្រស់របស់ប្រទេសកម្ពុជាទៅកាន់ទីផ្សារប្រទេសចិននៅរដូវកាលក្រោយនេះនឹងការឡើងលើរដូវកាលមុនគណៈកសិករបានបង្កើនការផលិតច្រើនជាងមុនស្របពេលមានទីផ្សារល្អប្រធានក្រមព្រឹក្សាភិបាលក្រមហ៊ុនពេចចិនដា ដែលជាក្រុមហ៊ុនសម្អាតកែឆ្នៃនឹងវិកខ្ចប់ផលិតផលមានប៉ៃលិនលោកផុតសុផាន់បូរីបានឲ្យដឹងថាប្រជាកសិករនឹងចាប់ផ្ដើមប្រមូលផលផ្លែមានប៉ៃលិនជារដូវកាលថ្មីនេះសម្រាប់ការផ្គត់ផ្គង់ក្នុងស្រុកនិងនាំចេញជាពិសេសនាំចេញទៅកាន់ទីផ្សារប្រទេសជិតដែលអាចនឹងកើនឡើងពី5ទៅ8ដងលោកផុតសុផាន់បូរីបានលើកឡើងថាយើងរំពឹងថានឹងមានអត្រាកើនឡើងអាចកើនឡើងខ្ពស់គុននឹង5ទៅ 8ដងនឹងឆ្នាំចាស់មុនហេតុដោយសារនៅពេលកសិកគាត់មានទីផ្សារប៉ិតប្រកាសគាត់ចាប់ផ្ដើមផលិតពេញលេងឡើងវិញជាក់ស្ដែងនៅរដូវកាលមុននេះនៅឆ្នាំ2022 2023កសិកមិនរំពឹងថាមានទីផ្សារនំចਿੰទេ បានធ្វើឲ្យពួកគាត់មានការរិះរេកនៅក្នុងការផលិតច្រើនហើយការចោះអនុសរណៈក្នុងការទទួលបានសິດនាំចិញទៅប្រទេសចិននៅខែកញ្ញាវាហួសរដូវកាលនៃការផលិតរបស់កសិករហេតុនេះហើយទើបកសិករងាកមកបង្កើនការផលិតនៅឆ្នាំនេះវិញលោកបន្តថាសម្រាប់ក្រុមហ៊ុនរបស់លោកនៅរដូវកាលក្រោយនេះក្រុងនាំចិញប្រមាណជា100តោន នៅក្នុងមួយខែដោយតទៅទូទាំងពីកសិកករដៃជាសមាជិករបស់សហភាពសហគមន៍មានបៃលិនកម្ពុជាលោកបន្តថាយើងកំពុងតែធ្វើការផ្សព្វផ្សាយជាមួយកសិករដើម្បីយើងកដៅពัฒនន័យពីការផលិតរបស់ពួកគាត់កុំឲ្យខ្សែច្រវាក់ផលិតកម្មរបស់គាត់វាជន់គ្នានៅពេលដែលការប្រម៉ូផផលជន់គ្នានាំឲ្យខ្វះកម្លាំងពលកម្មប្រុសក៏ឡងមកយើងខ្វះកម្លាំងពលកម្ម ដែលលែកប្រធានមន្ត្រីកសិកម្មខេត្តបាត់ដំបងលោកឈឹមវជិរាបានឲ្យដឹងថាគិតត្រឹមត្រីមាសទី1ឆ្នាំ2023នេះចំការមានប៉ៃលិនក្នុងខេត្តបាត់ដំបងដែលបានចុះបញ្ជីចំការនិងទទួលវិញ្ញាបនបត្រអនុវត្តកសិកម្មល្អ GAP មានចំនួន104ចំការលើផ្ទៃដី1406ហិកតា និងមានក្រុមហ៊ុនចំនួន3ដែលបានវិតម្លៃជាប់ក្នុងការនាំផ្លែមានស្រស់ពីកម្ពុជាទៅចិនបច្ចុប្បន្ននេះសហគមន៍មានបៃលិនស្រុករតនមណ្ឌលដែលមានផ្ទៃដីចំការមានអនុវត្តកសិកម្មល្អ2500ហិកតា បាននឹងគំពងសហការជាមួយនឹងក្រមហ៊ុនមកពីប្រទេសថៃរៀបចំទីតាំងប្រម៉ូទិនវិិច្ខ្ចប់នាំផ្លែមានទៅក្រៅប្រទេសផងដែរសូមជម្រាបថាកម្ពុជាចាប់ផ្ដើមនាំចេញផ្លែមានប៉ៃលិនស្រស់ទៅកាន់ទីផ្សារប្រទេសជិតលឹកដំបូងកាលពីខែតុលាឆ្នាំ2022បន្ទាប់ពីការចរចាលក្ខខណ្ឌដើរពុតិកម្មអនាម័យបាល់ទីផ្សារអររយៈពេលជាង3ឆ្នាំរួចមក ជាប្រិមត្តទូទេសនិកជនយងទៅតាមអរបាយការក្រសួងកសិកម្មអស់រយៈពេល3ខែនៅដើមឆ្នាំ2023កម្ពុជាបាននាំចេញផ្ឡែមៀនស្រស់អស់ចំនួនជាង3422តោនទៅកាន់ទីផ្សារប្រទេសចិនកាលពីអរដៅកមុនកម្ពុជាបាននាំចេញផ្ឡែមៀនស្រស់ទៅកាន់ប្រទេសចិនបានចំនួន3400តោន